បាទសួស្តីនេះគឺជាស្បែកបាទស្បែកហ្នឹងបងប្អូនចូលទៅក្នុង website Ford T8 នេះមកបងប្អូនចូលទៅកន្លែងស្បែកហ្នឹងគឺស្បែកនេះគឺបងប្អូនតកតងស្បែកនេះគឺនេះស្បែកនេះ new feature តកតង new feature នេះបានន័យថានេះនៅខាងមុខបាណាខាងមុខនេះគឺដូរបានដាក់បាណាធំបាទហើយនៅខាងក្រោយនេះគឺភ្លើងបាទកាងខាងក្រោយនេះគឺមានរាងផ្សេងហើយមានភ្លើងនៅកន្លែងនេះបាទភ្លើងនៅកន្លែងដៃទ្វារហើយខាងក្រោយហើយនៅភ្លើង stop នេះដូរបាទអសថងនេះក៏ដូរដែរអូខេហើយបងប្អូនមើលតកតងទៅនឹង more power to play នេះបានន័យថាវាខ្លាំងជាងមុនអូខេនេះបងប្អូនមើលអូខេមកកម្លាំងរមួលវាខ្លាំងជាងមុនបងណាអូខេមើលនេះអញ្ចឹងនេះគឺខ្លាំងជាងមុនបងប្អូនណាអូខេដល់អញ្ចឹងខ្ញុំទៅមើលស្បែកនេះម៉ាស៊ីន 3.0 6 V6 3.0 V6 នេះបើយើងប្រៀបធៀបជាមួយនឹងឡាន 2.0 កម្លាំងរមួលវាប្រអប់លេខវា10 អូតូសិនតែយើងប្រើលេខដៃឬក៏យើងប្រើ Fender Shift យើងប្រើ Sport Mode អីលឿនដូចគ្នាបងរមួលខ្លាំងដូចគ្នា Twin Turbo ដូចគ្នា Eco Boost ដូចគ្នា Engine ណាម៉ាស៊ីនដូចគ្នាប៉ុន្តែ 3.0 វាប្រើម៉ាស៊ីនសាំងឃើញណាអូខេនេះគឺ the most power Ranger Raptor VR Ever Gear អូខេអញ្ចឹងកន្លែងនេះគឺសំខាន់ដែរកន្លែងនេះគឺគេចង់និយាយថា most powerful នេះវាខ្លាំងបាទខ្លាំងអស្ចារ្យ all road control ហ្នឹងវាមានពួក mode វាបាចា mode rock mode sand mode normal mode sport mode ហ្នឹង selectable drive mode នេះអាហ្នឹងដែលខ្ញុំប្រាប់មិញហ្នឹងនេះវាមានបាចា mode នេះគឺខ្ញុំប្រើលេខធម្មតាវាសិនវារកអាចស៊ីប្រេងនេះគឺគេមានស្ថានភាពផ្លូវដែលគេប្រើដែរ hold to store my mode នៅក្នុងនេះវាមាន mode របស់វា sport mode អញ្ចឹងណាវាច្រើនរបស់វាដែរ my mode នេះ my mode hold or hold or to save and achieve your own preferred ride steering អូខេកន្លែងនេះបងប្អូនចុច hold ទៅនៅកន្លែង steering button ហ្នឹងនៅកន្លែងយើងកាតិកូដហ្នឹងណានេះ steering wheel នេះបានន័យថាក្នុងដៃទីកូដនេះ Raptor your way ហ្នឹងហើយ mode ហ្នឹងវានៅហ្នឹងខាងស្ដាំដៃហ្នឹង selectable access mode control នេះណាអូខេចាំបងប្អូនអាចមើលបញ្ជាក់បន្ថែមទៅអានេះគឺ new feature របស់វាបងប្អូនមើលតកតងទៅនឹង Fox 2.5 ខ្ញុំអត់បានដឹងថាអាមុននោះប្រហែលទេអាមុននោះមិនដឹងថា Fox ប្រហែលទេចាំមើលវីដេអូក្រោយណាlive while shop អូខេហើយកន្លែងនេះគេដាក់500នេះ500ដងក្នុងមួយសេកង់ណានេះគេដាក់នេះ electronic នេះ damper bypass internal electronic នេះប្រព័ន្ធភ្លើងវានឹងគឺ500ដងក្នុងមួយសេកង់នេះ racing ហ្នឹងឡានប៉ុណ្ណឹងអីណា saving style get already oster អានេះបងប្អូនអាចបកប្រែថែមទៀតទៅខ្ញុំមិនសូវប៉ិនអង់គ្លេសបានទេនេះឃើញទេបូមវាគឺ Fox ដូចគ្នាប៉ុន្តែអាកម្លាំង 2.5 នេះអាម៉ាននោះយើងអត់ដឹងអានេះថាដូចគ្នាអូខេ new brakes electric នេះទៅផ្សាយជឿថែមទៀត front brake off ណាចំពោះ
ការខាងក្រោមរថយន្តនេះគឺដូចគ្នាបងណាកន្លែងនេះគឺខាងមុខរថយន្តនេះគឺដូច2.0ដូចគ្នាណាកាងវាទាំងមុខទាំងក្រោយនោះគឺដូចគ្នា DNA វាតែមួយទេ real font touch DNA ណា DNA វាតែមួយទេនេះតាប់ឡូខាងក្នុងដូរតាប់ឡូទាំងអស់បងប្អូននេះចុះលេខនេះកប់សេរីនេះទេចុះលេខអូខេអញ្ចឹងកន្លែងនេះវាចុះលេខខ្លីទេអូខេយើងមើលមកខាងក្រោយsheetខាងក្រោយsheetខាងមុខហ្នឹងណាបាទហើយនឹងតាប់ឡូខាងក្នុង digital តាប់ឡូអ៊ីត្រង់នេះធំជាងមុនអូខេ front area sheet អានេះចង់និយាយថាខាងក្រោយនេះ front area how performance sheet front area នេះនៅខាងមុខកាមេរ៉ានេះដូចកាមេរ៉ាខាងក្រោយបងណាកាមេរ៉ាខាងក្រោយណាអូខេ360 ដឺក្រេបើនៅជាបើកបាទ360ដឺក្រេបើមកជាងមកជាងដាក់មុនអញ្ចឹងណាហើយពណ៌វិញបងប្អូនមានពណ៌សមានពណ៌អូខេមានពណ៌នេះចឹងមកពណ៌ទឹកក្រូចចឹងមកមានពណ៌ផេកចឹងមកមានប៉ុណ្ណឹងបងប្អូនហ្នឹងហើយកន្លែងស្ប៉ាច់នេះបងប្អូនណាស្ប៉ាច់នេះគេនិយាយពីទំហំបើកុំព្យូទ័រវិញហៅទំហំតែវាធំជាងលបឿនលឿនជាងអីហ្នឹងទំហំធំជាងអីហ្នឹងគេស្ប៉ាច់វាហ្នឹងទំហំវាគឺនេះ higher 192នេះ1926មីលីម៉ែត្រអញ្ចឹងបើគិតទៅវាប្រហែលវាកម្ពស់វា72ម៉ែត្រហើយថែមដល់4លេខទៀតមក2ម៉ែត្រហើយអូខេមីលីម៉ែត្រ1000មីលីម៉ែត្រស្មើនឹង1ម៉ែត្របងប្អូនណានេះកម្ពស់វាគឺ72ម៉ែត្រហើយកន្លែងនេះគឺលែងមុនវាប្រវែងរបស់វា5ម៉ែត្រណា360មីលីម៉ែត្រអានេះទៅតឹងមុនវាគឺកន្លែងក្នុងនេះ2028មីលីម៉ែត្រអញ្ចឹងអានេះគេនិយាយពីកម្ពស់អានេះគេនិយាយពីទៅតឹងបងណាទៅតឹងអញ្ចឹងកន្លែងនេះ variables អានេះគឺតតងកង់អានេះតតងនឹងអី ground អានេះតតងអីនេះបងប្អូនអាចមើលបានណាអូខេមើលចាក់ថែមទៅម៉ាស៊ីន twin turbo ណាគឺកម្លាំងរមួលគេនេះ583 Newton 3500 RPM បងប្អូនអាចមើលបន្ថែមទៅអានេះ292 kW នេះស្អីគេទេដឹងដែរតតងភ្លើងបងប្អូនណានេះតតងប្រព័ន្ធភ្លើងគេហ្នឹងហើយប្រព័ន្ធភ្លើងគេអេឡិចត្រូនិកហើយនឹង output ណា engine ម៉ាស៊ីន 3.2 transmission នេះ electronic 10 speed automatic បានន័យថា10លេខណាអូខេ compression ratio នេះ10.5 ប្រមាណនេះអត់ដឹងដែរ capacity នេះ for performance turn test នេះ 2.5 បូមវានឹង 2.5 នេះអាម៉ាក់ស្អីគេនេះណា level internal នេះ bypass shock អានេះតើតើអីនេះកង់វាណាអានេះ different electronically control front អីគេ rear locking ណាប្រព័ន្ធ lock ប៉ង់នេះតែនិយាយ lock ប៉ង់កង់ទាំង4ណា normal នេះដូចខ្ញុំប្រាប់មិញហ្នឹងណា drive mode មានអី normal mode sport mode ទី2 sport mode ទី3slippery mode route ម៉ាត់ route នេះដីស្អិតនេះណា
sand mode ណាខ្សាច់បាចា mode អានេះគឺ ball block ច្រើននេះឯងរក trail នេះបាទនេះថ្ម normal mode បាចា mode selectable steering mode ណានៅលើកូដហ្នឹងគេទៀតណា normal mode off road sport road ក៏នៅលើ dumper mode ណាអានេះវាបែងចែកជា category របស់វាជាផ្នែកណាអូខេ quick mode normal mode sport mode វាស្ថិតនៅក្នុងនេះselect adjust mode ហ្នឹងហើយវាម្ដុំវាអញ្ចឹងណា my mode allow driving select ណាselect per prefer drive steering dumper and adjust mode with one button ហ្នឹងហើយអញ្ចឹង mode ទាំងអស់ហ្នឹងវាស្ថិតនៅក្នុងប៊ូតុងមួយនឹងឯងណាស្ដាំដៃហ្នឹងអូខេ A ណា 4W ណា 4W ជាមួយគេអានេះស្អីគេអានេះគឺ2500គីឡូក្រាមណា2តោនកន្លះ2តោនកន្លះស្អីគេ800នេះ water 8បាទនេះ8តកន្លះបាទនេះតែ850មីលីម៉ែត្រមកនិយាយចាប់ចប់អាហ្នឹងអូខេនេះជាកូដគឺបែបនេះក្អីគឺបែបនេះណាតាប់ឡូនេះគេនិយាយពីតាប់ឡូនេះអីគេណាខ្ញុំឃើញក្អីសងខាងហ្នឹងគេប្រើតេឡេចុចទាំងពីរណាគេប្រើតេឡេចុចទាំងពីរជប់ប្រើលើកដៃហើយអានៅខាងមុខណា matrix LED អូខេអានេះតើតងឲ្យកាមេរ៉ាអូខេកាមេរ៉ា front rear side កាមេរ៉ា360 view trailer high view អូខេ front lighting sun lighting នេះ front area តើតងកាមេរ៉ានេះមកអូខេខ្លះនេះ electronic park brake អូខេ wireless charge មាន wireless charge បាទ iPhone អីទៀតអត់តែមាន wireless charge ណាswitch ណា Ford Pass អូខេហ្នឹងខ្ញុំគាត់ត្រួសទេបងប្អូនហ្នឹងហើយអញ្ចឹងអាណាល្អបងប្អូនយកទៅអាណាមិនល្អបងប្អូនមិនយកទេខ្ញុំស្រាវជ្រាវទៀតទៅនេះបើយើងស្រាវជ្រាវអានេះតើតង interior នេះបានអាកន្លែងនេះផ្នែកខាងមុខហ្នឹងអូខេចាំមានប៉ុណ្ណឹងអូខេបាយបាយបងប្អូនណាបាទជម្រាបបងប្អូនទៅប៉ុណ្ណេះបាទ